បាទសូមជម្រាបសួរលោកយ៉ងសង្កូម៉ាបាទបាទជម្រាបសួរលោកកំសែងសុខសប្បាយបាទសុខសប្បាយអរគុណលោកច្រើនបាទសូមអរគុណលោកមែនតើដែលឆ្លៀតចូលក្នុងកម្មវិធីរបស់ខ្ញុំហើយផ្ដល់បទសម្ភាសន៍ដោយផ្ដោតទៅលើវិស័យកសិកម្មដែលជាជំនាញរបស់លោកបាទខ្ញុំពិនិត្យមើលទៅលើការសន្យានិងគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី5ជាពិសេសផ្អែកទៅលើសន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីកាលពីខែកញ្ញានៅពេលដែលសម្ពោធរាជរដ្ឋាភិបាលរបស់លោកលោកបានធ្វើការបដិញ្ញាថានឹងជំរុញការនាំអង្គរចេញពីប្រទេសកម្ពុជានឹងឲ្យបាន1លានតោននៅឆ្នាំ2015ប៉ុន្តែផ្អែកទៅលើតួលេខរបស់ក្រសួងកសិកម្មដែលបានផ្សាយជាផ្លូវការនោះគឺនៅឆ្នាំចុងក្រោយនេះគឺឆ្នាំ2017នេះគឺបានតែ600,000តោនជាងទេបាទ600,000ជាងគឺចិត្តថាចិត្ត700,000អញ្ចឹងបាទចិត្ត700,000តោនគឺបានន័យថានៅមិនដល់ផែនការរបស់រដ្ឋាភិបាលដែលបានបដិញ្ញាទេតើលោកអាចបញ្ជាក់បានថាមូលហេតុយ៉ាងម៉េចដែលលោកសង្កេតឃើញតែរដ្ឋាភិបាលលោកមិនបានសម្រេចតាមអ្វីដែលជាផែនការពីដើមអាណត្តិនេះបាទបាទអរគុណចំពោះសំណួរនេះហើយនេះក៏ជាមូលហេតុដែលសំខាន់មួយដែលខ្ញុំចូលមកលោកក្នុងនយោបាយវិស័យកសិកម្មនយោបាយដល់ទៅលើនយោបាយកសិកម្មដែលជាគ្រឹះនៃសេដ្ឋកិច្ចជាតិនឹងហើយយើងសង្កេតឃើញថាជារួមមានការនៃការអភិវឌ្ឍកសិកម្មរបស់ខ្មែរមានដល់ថយក្រោយច្រើនក្នុងនេះគឺតកតងនយោបាយសង្គមដែលលោកលោកគុនសេងបានលើកហ្នឹងគឺយើងនិយាយថាការបរាជ័យឬក៏យើងថាអាចបានជោគជ័យបានតែ 50% ហើយបញ្ហាសំខាន់គឺសមត្ថភាពប្រកួតប្រជែងរបស់កសិកររបស់សិប្បករនិងផលិតករខ្មែរនេះមានកម្រិតទាបណាស់មិនមានភាពជាជំនួយនឹងប្រទេសខាងវាចំភាពជាជំនួយវៀតណាមនិងថៃហើយតាមពិតយើងនាំចេញបានរហូតដល់600,000តោនតាមទៅតាមពិតឆ្នាំនេះមានការធ្លាក់ចុះវិញអានេះជាដោយសារទី1ដោយសារទីផ្សារអឺរ៉ុបគឺទីផ្សារធំមួយដែលយើងអាចនាំចូលទៅបានមានការអនុគ្រោះពន្ធតាមគោលការណ៍ ABA អញ្ចឹងយើងអាចនាំទៅយើងថោកជាងថៃយើងវៀតណាមអញ្ចឹងយើងអាចប្រកួតប្រជែងបានដោយសារយើងអនុគ្រោះពន្ធទី2ដោយសារមានការជួយទៅនឹងរឿងពីនៅទីផ្សារប្រទេសចិនជួយថែមដែរព្រោះការនាំក៏ចិនទៅចិនវាកើតតាមស្ដីនឹងជារួមគឺរាជរដ្ឋាភិបាលគាត់គាត់នៅដាក់ការកំណត់ថាមានតោនហើយគាត់ក៏ឲ្យទុកឲ្យកសិករឲ្យសិប្បករឧស្សាហកម្មមជ្ឈកងធ្វើការតែឯងតាមសេចក្តីវិសាស្ត្រ័យតែម្ដងតាមអន្តរកម្មផ្សេងដើម្បីចឹងចាំបានន័យថាសមត្ថភាពរបស់អ្នកផលិតហ្នឹងគឺនៅមានកម្រិតនៅឡើយហើយក្នុងពេលដែលគោលនយោបាយមិនបានជួយដល់គាត់ក៏ប៉ុន្តែបើសិនជាមានគោលនយោបាយជួយទៅហ្នឹងតើលោកយល់ថាអាចធ្វើបានទេតួលេខប៉ុណ្ណឹងឬក៏ជាការមួយដាក់តួលេខហ្នឹងហួសពីសមត្ថភាពបាទតែណាយើងនិយាយពីគោលនយោបាយយើងចង់និយាយការលើកដៃរបស់រដ្ឋាភិបាលក្នុងវិស័យស្រូវអង្ករឬដៃដើម្បីជួយយ៉ាងម៉េចដើម្បីឲ្យវិស័យស្រូវអង្ករយើងមានសមត្ថភាពគួរប្រជែងជាមួយប្រទេសជិតខាងហើយបើយើងលើកដៃមែនក៏អាចធ្វើបានដូចគោលការណ៍សក្តានុពលនៅស្រុកខ្មែរនឹងវាស្គាល់ដែលវាអាចសល់នៅសម្រាប់នាំចេញវាអាចផលិតអង្គររហូតដល់2លានតោននៅក្នុងមួយឆ្នាំនាំចេញអាចជិត2លានតោនអញ្ចឹងបើសិនយើងធ្វើចំណានវាជាច្រើនជួយទៅទីផ្សារជួយបង្កើតការងារជាសេដ្ឋកិច្ចតាមរយៈផ្សេងទាំងស្រូវនឹងជួយឲ្យវត្ថុធាតុដើមនៅសល់ក្នុងស្រុកខ្មែរដូចជាកាមកតុចងកលយកប្រើប្រាស់ជាចំណីសត្វប្រើប្រាស់យ៉ាងណាកាកាយឆ្នៃពីតានាំស្រូវ
ចេញទៅនៅអង្គការចេញវាចំណេញច្រើនសេដ្ឋកិច្ចនឹងការងារនៅគួរស្ដាយស្រូវយើងជាច្រើនយើងមួយឆ្នាំលើទៅនៅតែហូរកាត់តាមរយៈប្រទេសវៀតណាមហើយវៀតណាមវាយកស្រូវយើងឆ្នៃមួយជាអង្គការទៅចំណុចខ្លះនេះដែលខ្ញុំចង់ឲ្យលោកបញ្ជាក់ឲ្យច្បាស់នោះតើសមត្ថភាពផលិតរបស់កម្ពុជាយើងដែលនាំចេញហ្នឹងគឺពិតជា60ម៉ឺនតោនជាងហ្នឹងពិតប្រាកដមែនឬក៏លើសហ្នឹងក៏ប៉ុន្តែការគ្រប់គ្រងនៃការហូរចេញក្រៅផ្លូវការហ្នឹងมันបានត្រឹមត្រូវទេបាទយើងមានបញ្ហាពីរបញ្ហាទី1គឺស្រូវដែលយើងមានស្រូវហូរចេញជារាល់ឆ្នាំជាពិសេសទៅវៀតណាមហើយតោះមកវៀតណាមឆ្នៃជាអង្គការហើយមួយទៀតក៏យើងមានអង្គការដែលនាំចូលមកពីវៀតណាមវិញដែរហើយនឹងទីផ្សារនឹងទីតាក់ទងនឹងការសមត្ថភាពនឹងការផលិតនឹងការកែច្នៃដោយសារអីដោយសារយើងស្អីស្អីគឺយើងខ្លាចយើងគេការប្រាក់គឺយើងខ្លាចយើងគេយើងអត់ខាតទុនដើម្បីប្រមូលស្រូវហូតដល់រាប់លានតោនទៅការទុនយ៉ាងតិចក៏600លានដុល្លារយ៉ាងក្នុងឆ្នាំឬក៏អាចលើនឹងដើម្បីធ្វើជាទុនផលគឺយើងមានតិចហើយការប្រាក់នឹងវាខ្លាចហើយសម្រាប់កសិករទូទៅអីការប្រាក់នឹងគឺខ្ពស់ហើយគាត់មិនអាចមានសមត្ថភាពគ្រប់ចែងអំឡែងអគ្គិសនីយើងថ្លៃណាស់ហើយគ្រឿងតាមសិនខនសូលនឹងថ្លៃហើយងាកដាច់ងាកដាច់ណាគឺត្រូវការចំណាយច្រើនណាស់ក្នុងការកិនហើយចាក់ទងរឿងការដឹកជញ្ជូនរបស់យើងក៏ថ្លៃខាងពីនាំចេញហ្នឹងគឺចំណាយថ្លៃយើងវាជារឿងមួយដែលស្មុគស្មាញហើយគួរស្ដាយដែរគួរនិយាយបាយចាក់ទងរឿងអន្តរកម្មហ្នឹងគឺវាមិនបានអនុវត្តអត់បានពេញលេងគឺគាត់ដាក់ថាចោលនាំក៏ចេញមកលៀនតោនហើយទុកឲ្យកសិករសិប្បករមេជករនឹងខំទៅដល់រស់ដោយខ្លួនឯងបាទអញ្ចឹងយើងត្រូវការការទំនុកចោលទៅលើបញ្ហារបស់នឹងបាទតើអ្វីដែលជាបើពលោកបានលើកឡើងពីខាងដើមថាសមត្ថភាពទឹកដីកម្ពុជានឹងគឺអាចផលិតរហូតដល់2លៀនតោនឯណោះតើលោកយល់ថាត្រូវផ្ដោតទៅលើចំណុចណាខ្លះទៀតក្រៅពីអ្វីដែលលោកបានលើកឡើងពីការប្រាក់និងការផលិតអគ្គិសនីហ្នឹងដែលអាចធ្វើឲ្យដូចថាជំរុញសក្តានុពលកសិករកម្ពុជាឲ្យទៅដល់កម្រិតអតិបរមាដែលអាចផលិតទៅដល់2លានតោនហើយដោយលោកបានលើកឡើងអញ្ចឹងលោកបានធ្វើគណៈបកនយោបាយដើម្បីចង់ជំរុញគោលនយោបាយហ្នឹងតើលោកយល់ថាអាចធ្វើបានហ្នឹងនៅក្នុងកម្រិតនៅដល់ពេលណាដែលអាចធ្វើបានតាមកម្រិតដែលលោកលើកឡើងថា2លានតោនហ្នឹងបាទតាមពិតវាអត់ពិបាកទេទីមួយខ្ញុំចង់បញ្ជាក់ថាទីផ្សារអង្គរនៅពិភពលោកឬអូឡុងប្រហែលជា40លានតោនដូច្នេះបើសិនជាយើងអាចនាំចេញមួយលានតោនវាប្រមាណវាតិចនៅតែទួតព្រៀបជាមួយប្រទេសគេផ្សេងទៀតប៉ុន្តែការប្រកួតប្រជែងជារឿងសំខាន់អញ្ចឹងយើងអាចធ្វើបានយើងអន្តរាគមន៍មួយទីមួយលើការផលិតរបស់កសិករយើងមកកណបភិរកម្មមូលដ្ឋានមានគោលនយោបាយបញ្ជូនគូកសកម្មល្អអ្នកចែកទេសចុះគឺការនៅគ្រប់ភូមិម្នាក់អាចពីភូមិ3ភូមិធ្វើការមួយក្រុមកសិករទាល់ដើម្បីឲ្យផលិតស្រូវមានគុណភាពល្អតាមស្តង់ដារទីផ្សារហើយរឿងវាមកស្តង់ដារសេរីវាមកច្រើននៅទីផ្សារហើយស្រូវក៏ត្រូវមានទីផ្សារច្រើនពិសេសនៅអឺរ៉ុបអញ្ចឹងតែទីផ្សារអតិកម្មសកម្មដល់មកយកទៅប្រើប្រាស់ឧស្សាហកម្មនេះណាយើងត្រូវបញ្ជូនអ្នកវាគាត់ធ្វើការដឹកហ្នឹងហើយគាត់ចូលទៅយើងកາງវាជាវិសាសកາງវាពុះហើយធ្វើមិនឲ្យកសិករហ្នឹងគាត់ឆ្លៃដើមជាប្រយមទី2យើងត្រូវគាំទ្រដល់កម្មសិទ្ធិកម្មសិទ្ធិក្នុងស្រុកហើយនឹងខាត់គុណហ្នឹងក្នុងការប្រមូលដុំស្រុកទៅទៅវិនិយោគទៅលើម៉ាស៊ីនចូលមាននៅគ្រប់ទីកន្លែងព្រោះការសម្ងួតការប្រមូលដុំស្រុកនេះគឺបញ្ហាផលិតវាទុកស្កាត់ក្នុងស្រុកហូរចេញគឺការគុណភាពសិនហើយទី3គឺតកតងរឿងព័ន្ធទៅលើរឿងអតិសនីគឺមិនអមានអតិសនីគឺគាត់ច្បាស់លាស់ហើយក៏មកឲ្យសេវាកអតិសនីមកជូនចេះដល់តាមសង្កត់ចូលដាច់ព្រឹមដាច់អីទាំងឡាយឆ្លៃព្រោះវាខាតបងយើងបោះច្រើន
ែលនឹងតាក់ទងទៅលើរឿងសើបអំរូបនេះគឺតាក់ទងនឹងការនាំចេញពិសេសឲ្យដំណើរការពេញលេញបានល្អអាការៈដឹកជញ្ជូនតាមផ្លូវដែកអីវាធូរថ្លៃកុងតឺន័រទៅដល់ក្រុមសោមឲ្យស្រួលតាមពីរឿងអាការៈឯកសាររត់កាយការនាំចេញដូចជាដើមហើយជាពិសេសផុតពីមួយទៀតរឿងទុនណាយើងនឹងផ្ដល់ឲ្យនៅទុនមានការប្រាក់ទៀតគឺ 0.5% មួយខែហ្នឹងគឺប៉ុណ្ណឹងហើយប្រកួតប្រជែងជាមួយគេបានវាក៏អាចទៀតជាមួយទៀតហើយរឿងអស់ហ្នឹងក៏អាចជួយបានដែរព្រោះមានគុណកម្ពស់ណាស់សម្រាប់ប្រើជួយដល់វិស័យឯកជនទៅដល់ខាត់ជំនាញបាទចុះកតាដីធ្លីវិញតើហើយនឹងកតាធនធានមនុស្សវិញតើលោកយល់ថាកម្ពុជានៅមានដីគ្រប់គ្រាន់នៅក្នុងការផលិតស្រូវបានគ្រប់គ្រាន់ទេស្រូវអង្ករបានគ្រប់គ្រាន់ទេពីព្រួយប្រជាពលរដ្ឋមួយចំនួនមានបានលើកឡើងពីវិបត្តិរឿងទំនាស់ដីធ្លីហើយទន្ទឹមនឹងនោះគឺធនធានមនុស្សនឹងមានបងប្អូនមួយចំនួនបានធ្វើចំណាក់ស្រុកទៅក្រៅប្រទេសដើម្បីរកការងារធ្វើនោះតើលោកយល់ថាអាចនឹងមានដីនិងមានធនធានមនុស្សដើម្បីធ្វើទៅតាមអ្វីដែលលោកបានលើកឡើងនឹងគ្រប់គ្រាន់ទេបាទបាទអត់អីទេគឺយើងដីសម្រាប់ធ្វើស្រែនៅតំបន់ដែលស្រែនេះមិនមានគ្រប់គ្រាន់ព្រោះដីធ្វើស្រែនោះវាអាចមានចន្លោះពី2លានកន្លះទៅ3លានហិកតាដែលឡាយគឺមានបញ្ហាមែនដីមួយចំនួននៅតំបន់កំពង់រៀបនៅតំបន់មួយចំនួនមានបញ្ហាទំនាស់ដីធ្លីអញ្ចឹងអានោះប៉ុន្តែតកតងតំបន់ដែលនៅធ្វើស្រែជាជាពីយូរឆ្នាំមកហើយដែលកសិករគាត់ជួយនេះគឺដីនៅមានហើយមួយជិតវានៅមានសក្តានុពលនៃការបង្កើនទិន្នផលដែលថាផលស្រូវខ្មែរយើងវាជាមធ្យមអាចជា2តោនជាងអញ្ចឹងគឺអាចបង្កើនទៀតអល3តោនជាងឬ4តោនតាមរយៈរិទ្ធិបណ្ឌិតខ្ញុំលើកឬមានអ្នកចែកផ្ទះចោះធ្វើការជាមួយគាត់ដឹកដល់រឿងកែលម្អពូជប្រព័ន្ធទិសាអីចឹងជាដើមអញ្ចឹងយើងអាចបង្កើនទិន្នផលតែដោយឡែកដោយសារយើងមានបញ្ហារឿងទីផ្សារត្រូវកបញ្ហាវិមាផ្សេងៗហ្នឹងឲ្យបានធ្វើឲ្យមានការចំណាក់ស្រុកច្រើនបាត់បង់កម្លាំងពលកម្មហើយខ្ញុំជឿថាកម្លាំងពលកម្មនៅមានគ្រប់គ្រាន់ហើយកម្លាំងពលកម្មខ្លះគាត់នឹងត្រឡប់មកស្រុកទីវិញនៅពេលដែលដើមរបស់នឹងកាក់កបមានទីផ្សារក៏អាចរកប្រាក់ចំណូលឲ្យបានអាចរួមគឺយើងមានតំបន់អពលខ្ពស់ខ្សែស្រូវអង្ករនោះប៉ុន្តែមិនមែនខ្សែស្រូវអង្ករយើងមានខ្សែឈើវិញគឺអាចឲ្យតាមជារកចំណូលបានច្រើនណាពីខាងកសិកម្មមានស្រូវអង្ករមានកាហ្វេមានស្វាយចន្ទីមានអីម្រេចតាមស្រូវហើយម្រេចយើងគឺទីផ្សារយើងក៏ស្រ័យទៅលើទៀតជារួមយើងខ្ចីមានថាខ្ចីទាំងហើមទៅដកហើយប្រទេសជិតខាងគឺមានពីយើងខ្លាំងមានពីខ្លាំងនៅសារសារដូចខ្ញុំចំណុចនេះលើកអានពីមុនយើងជឿថាការគ្រប់គ្រងទៅលើការកែច្នៃការគ្រប់គ្រងលើពាណិជ្ជកម្មកសិកម្មនេះយើងមិនសង្កេតអត់ធ្វើទុកឲ្យទីផ្សារជំនះសម្រាប់អាចមិនយើងជឿសួរថាមានក្រសួងកសិកម្មក្រសួងឧស្សាហកម្មសកម្មភាពពាណិជ្ជកម្មមានធ្វើអីហើយតាមវាគាត់អីហើយគាត់ធ្វើបញ្ហាគុំអីខ្លះដើម្បីជួយយកមានស្ទួយសេដ្ឋកិច្ចជាតិបាទសូមអរគុណលោកយ៉ងសង្កូម៉ាដែលបានចែករំលែកនៅបទពិសោធន៍នឹងការសង្កេតរបស់លោកជាពិសេសតកតងនឹងគោលនយោបាយពាក់ព័ន្ធនឹងវិស័យកសិកម្មបាទសូមអរគុណលោកច្រើនហើយសង្ឃឹមថាលោកនឹងចូលរួមផ្ដល់មតិច្រើនតទៅទៀតដល់ VOA នៅក្នុងពេលខាងមុខពីព្រោះខ្ញុំចាប់ផ្ដើមពិនិត្យមើលអ្វីដែលជាការសន្យារបស់រាជរដ្ឋាភិបាលក្នុងអាណត្តិទី5នៅពេលចាប់អាណត្តិនេះតើលោកបានសម្រេចទៅលើកិច្ចការអ្វីខ្លះបាទសូមអរគុណសូមជម្រាបលាលោកយ៉ងសង្កូម៉ាបាទបាទសូមអរគុណនៅលោកថ្ងៃនេះយើងជុំជម្រាបលាបាទ